ហេតុអ្វីបានជាហងម៉ារនីផ្លាស់ប្តូរពេលភ្លាមៗមុនពេលសម្រាលកូននៅមុនពេលសម្រាលកូនហងម៉ារនីបានឡាយវីដេអូមួយដែលនាងត្រៀមខ្លួននឹងសម្រាលកូនហើយដោយនាងបានចេញទៅញ៉ាំអាហារនៅក្បែរបន្ទប់ពេទ្យនោះដែលជាបន្ទប់ពេទ្យឯកជនមួយដែលនាងត្រូវសម្រាលកូនប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍រំលងមិនបានប៉ុន្មានផងនាងប្រកាសថាត្រូវការ ឈាមជាចាប់បាច់ក្នុងពេលសម្រាលកូនចុងក្រោយហងម៉ារនីបែរជាសម្រាលកូនប្រកបដោយសុវត្ថិភាពនៅមន្ទីរពេទ្យកាលម៉ែតទៅវិញមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេបានជាហងម៉ារនីត្រូវផ្លាស់ប្តូរពេទ្យភ្លាមៗបែបនេះមិនមានប្រភពណាបញ្ជាក់លម្អិតថាមានរឿងអ្វីកើតឡើងទើបធ្វើឲ្យហងម៉ារនីផ្លាស់ប្តូរ ពេលភ្លាមភ្លាមនោះទេដោយសារតែពេលនេះនាងកំពុងតែសម្រាកនៅក្នុងមន្ទីរពេទ្យទោះបីជាយ៉ាងណាក្តីហងម៉ារនីសម្រាលកូនបានកូនប្រុសប្រកបដោយសុវត្ថិភាពទាំងម្ដាយនិងកូនផងដែរគូបញ្ជាក់ផងដែរថានៅពេលចិត្តសម្រាលកូនហងម៉ារនីបាននិយាយថាស្មូនរបស់នាងបាត់បើ3សង់ទីម៉ែត្រហើយតែមិនព្រមឈឺពោះសោះ រំលងប្រមាណម៉ោងក្រោយមកនាងប្រកាសត្រូវការឈាមប្រភេទ3បូកចំនួន2ផ្លោចុងក្រោយហងម៉ារនីបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook រួមជាមួយនឹងរូបថតកូនដែលនាងសម្រាលរួចនាងថែមទាំងនិយាយថាអូនរៀបបានកើតហើយសុវត្ថិភាពទាំងម្ដាយនិងកូននៅមន្ទីរពេទ្យកាលម៉ែតសេវាកម្មល្អបន្ទប់ស្អាតអរគុណបាទសូមអរគុណបងប្អូនដែលជួយនិងផ្ដល់កម្លាំងចិត្ត បើតាមប្រភពព័ត៌មានដែលបានដែលចិត្តស្និទ្ធជាមួយនឹងហងម៉ារនីបានលួចខ្សឹបប្រាប់ឲ្យដឹងផងថាហងម៉ារនីបានផ្លាស់ប្តូរបន្ទីពេទ្យភ្លាមៗដើម្បីសម្រាលកូនភ្លាមៗដោយសារតែជួបបញ្ហាសុខភាពបាទទោះបីជាយ៉ាងណាក្តីសូមចូលរួមអបអរសាទរចំពោះហងម៉ារនីដែលសម្រាលបានកូនប្រុសប្រកបដោយសុវត្ថិភាពទាំងម្ដាយនិងកូនផងដែរ បាននៅក្នុងនេះប្រហែលជាបាននៅក្នុងនេះក៏បានបញ្ជាក់ដែរថាហងម៉ារនីបានផ្លាស់ប្តូរពេទ្យភ្លាមៗនេះគឺដោយសារតែហងម៉ារនីបានជួបនឹងបញ្ហាសុខភាពដែលជាបញ្ហាមួយធ្វើឲ្យពេទ្យឯកជននោះពិបាកក្នុងការគ្រប់គ្រងឬគ្រប់គ្រងចឹងទៅចឹងបានជាហងម៉ារនីបានផ្លាស់ប្តូរពេទ្យឯកជននោះមកពេទ្យកាលម៉ែតវិញហើយ នៅក្នុងនោះផងដែរគឺមុនពេលសម្រាលកូនក៏ហងម៉ារនីបានជួបបញ្ហាសុខភាពគឺសុំឈាមបាទសុំឈាមប្រភេទ B បូកអញ្ចឹងណាបាទឮតាមការបង្ហោះឬក៏បង្ហាញនៅលើបណ្ដាញសង្គម Facebook បាទពីឯងបានអញ្ចឹងព័ត៌មាននេះក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើឆានែលរបស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា